អ្នកនាងសេងសខីមអតីតគូស្នេហ៍នៃចើមបានលើកឡើងបែបនេះក្រោយពីបានឃើញរឿងរ៉ាវស្នេហាផិតក្បត់របស់ប្រពន្ធប្អូនប្រុសហ៊ុយជូលេងប្រិមត្តប្រកាសជាបានដឹងហើយក្រោយពីផ្ទុះរឿងប្អូនប្រុសដែលតាមទាន់ប្រពន្ធផិតក្បត់លួចមានប្រុសឡើងផ្ទះសំណាក់ទាំងដែលខ្លួនទើបនឹងសម្រាលកូនបាន2ខែរឿងនេះបានធ្វើឲ្យមានការជជែកវែកញែកពីពេញបណ្ដាញសង្គមហើយម្នាក់ម្នាក់បានស្ដីបន្ទោសដាក់បន្ទុកទៅខាងនារីដែលជាប្រពន្ធរបស់ខ្លួនមិនគួរណាទៅធ្វើនៅទង្វើដែលសង្គមស្អប់ខ្ពើមមួយនេះយ៉ាងណាបន្ទាប់ពីបានឃើញរឿងរ៉ាវប្រពន្ធលួចផិតក្បត់ទៅមានប្រុសថ្មីអ្នកនាងសេងសខីមដែលគេស្គាល់ថាជាអតីតសង្សាររបស់នាយចើមអ្នកនាងបានបញ្ចេញមតិរបស់ខ្លួនក្នុងន័យដាស់តឿនដូចនេះថាមនុស្សស្រីល្អមនុស្សប្រុសល្អភាគច្រើនពួកគេតែងតែជួបរឿងអយុត្តិធម៌គឺឈឺចាប់បែបនេះអញ្ចឹងបានថាកុំយកស្នេហាដាក់មុខបើមើលទៅមិនទៅមុខទេមនុស្សល្អលើលោកនេះយើងហ៊ានដើរចេញពីនរកគង់តែជួបទេសារនេះគឺមានន័យថាត្រូវហ៊ានអាកាត់ថាតើប្អូនប្រុសអាចបន្តរស់នៅជាមួយនឹងមនុស្សដែលផិតក្បត់យើងឬក៏ដែលចេញពីមនុស្សមិនស្មោះត្រង់មានគំនិតផិតក្បត់នោះយើងគង់តែជួបមនុស្សល្អនឹងចូលមកក្នុងជីវិតរបស់យើងបាទព្រមជាទីគោរពរាប់អានបាទនេះតេតិនទៅនឹងប្អូនប្រុសហ៊ុយជូលេងដែលគ្រប់គ្នាបានដឹងរឿងរ៉ាវរបស់ប្អូនច្បាស់ពាក់ព័ន្ធទៅនឹងប្រពន្ធរបស់ប្អូនបានលួចលាក់មានប្រុសថ្មីរហូតឈានទៅដល់ការឡើងដេកផ្ទះសំណាក់អីជាមួយគ្នាផងដែរបាទហើយក្នុងនោះបន្ទាប់ពីប្អូនប្រុសបានទម្លាយនៅរឿងនេះយើងឃើញថាមានសប្បុរសជនជាច្រើនស្ទើរតែគ្រប់ទិសទីបានចូលរួមឧបត្ថម្ភទៅដល់ប្អូនប្រុសទៅតាមលទ្ធភាពនិងទឹកចិត្តរបស់ពួកគាត់រៀងៗខ្លួនក៏ព្រោះថាបច្ចុប្បន្នប្អូនប្រុសមានតួនាទីក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនស្រីដែលមានអាយុទើបតែ2ខែហើយក្នុងនោះប្អូនប្រុសជូលេងបានបញ្ជាក់ហើយជូលេងគឺមិនអាចបកក្រោយវិលមកវិលទៅរកប្រពន្ធដើមរបស់វិលទៅរកប្រពន្ធខ្លួនវិញទេ